ជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាដែលចូលចិត្តតាមដានសារព័ត៌មានអេឡិចត្រូនិកថ្មីៗ .com ជាទីរាប់អានអរគុណណាស់ដែលលោកអ្នកចំណាយពេលតាមដានស្ដាប់កម្មវិធីវិទ្យុរបស់សារព័ត៌មានថ្មីៗ .com នៅពេលនេះខ្ញុំបាទមុំពីទូជាអ្នករៀបចំកម្មវិធីព័ត៌មានសូមជូនមេតិការព័ត៌មានសំខាន់ៗប្រចាំថ្ងៃពុធទី25ខែឧសភានេះមេធាវីនឹងស្នើក្រុមប្រឹក្សាធម្មនុញ្ញឲ្យបកស្រាយករណីចាប់ខ្លួនលោកអ៊ុំសំអាងថ្ងៃទី22កក្កដាឆ្នាំ2018ជាថ្ងៃបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី6សម្រាប់ព័ត៌មានអន្តរជាតិក្រុមរដ្ឋអ៊ីស្លាមកំពុងរងសម្ពាធខ្លាំងដោយសារសមរភូមិពីរផ្លូវចិនថាទំហំរបស់ប្រទេសមិនពាក់ព័ន្ធនឹងការដោះស្រាយចំនួននោះទេក្រុមមេធាវីការពារក្តីរបស់លោកអ៊ុំសំអាងតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិក្រុងដាក់លិខិតទៅកាន់ក្រុមប្រឹក្សាធម្មនុញ្ញដើម្បីស្នើឲ្យស្ថាប័នមួយនេះបកស្រាយមាត្រាទី80នៃរដ្ឋធម្មនុញ្ញគោលបំណងនៃការស្នើឲ្យបកស្រាយបែបនេះគឺដើម្បីបង្ហាញថាការចាប់ខ្លួននិងឃុំខ្លួនលោកអ៊ុំសំអាងដែលជាតំណាងរាស្ត្រពិតជាផ្ទុយនឹងរដ្ឋធម្មនុញ្ញលម្អិតព័ត៌មាននេះដោយលោកម៉ៅសុផាក្រុមមេធាវីរបស់លោកអ៊ុំសំអាងយល់ថាធានាការរបស់តុលាការទៅលើកូនក្តីរបស់ខ្លួនដែលជាតំណាងរាស្ត្រហើយមិនទាន់ត្រូវបានលោកអភ័យឯកសិទ្ធគឺប្រះចាក់នឹងរដ្ឋធម្មនុញ្ញដើម្បីបង្ហាញភស្តុតាងឲ្យបានគ្រប់គ្រាន់និងច្បាស់លាស់ថាចំណាត់ការរបស់តុលាការពិតជារំលងមាត្រា80នៃរដ្ឋធម្មនុញ្ញមែននោះក្រមមេធាវីក្រុងនឹងស្នើទៅក្រមប្រឹក្សាធម្មនុញ្ញដើម្បីបោះស្រាយត្រង់មាត្រានេះនេះបើតាមការលើកឡើងរបស់លោកសំសុគង្គមេធាវីមួយរូបក្នុងចំណោមមេធាវីទាំង3រូបរបស់លោកអ៊ុំសំអានដែលបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយពីតុលាការក្រុងភ្នំពេញបញ្ចប់ការសាកសួរកូនក្តីរបស់ខ្លួននៅព្រឹកថ្ងៃទី25ខែឧសភានេះលោកសំសុគង្គបន្ថែមទៀតថាពួកលោកមិនត្រឹមតែស្នើទៅក្រុមប្រឹក្សាធម្មនុញ្ញនោះទេតែថែមទាំងសូមឲ្យឧត្តមក្រុមប្រឹក្សានេះអង្គចៅក្រមចេញមុខពន្យល់ផងដែរជុំវិញការឃុំខ្លួនតំណាងរាស្ត្រទាំងមានអភ័យឯកសិទ្ធដូច្នេះយ៉ាងណាក៏ដោយចុះមេធាវីរូបនេះមិនទាន់អាចបញ្ជាក់ថាសំណើទាំងនោះនឹងធ្វើឡើងនៅពេលណានោះទេនៅព្រឹកថ្ងៃទី25ខែឧសភានេះចៅក្រមស៊ើបសួរនៅសាលាដំបងរាជធានីភ្នំពេញបានកោះហៅលោកអ៊ុំសំអានទៅសាកសួរជាលើកទី2ប៉ុន្តែរាល់សំណួរទាំងអស់របស់ចៅក្រមស៊ើបសួរត្រូវបានលោកអ៊ុំសំអានបដិសេធមិនព្រមផ្ដល់ចម្លើយនោះទេលោកអ៊ុំសំអានលើកហេតុផលថារូបលោកគឺជាតំណាងរាស្ត្រហើយជាពិសេសអភ័យឯកសិទ្ធិរបស់លោកក៏មិនទាន់ត្រូវបានព្យួរនោះដែរដូច្នេះលោកមានសិទ្ធិមិនឆ្លើយនឹងសំណួររបស់ចៅក្រមស៊ើបសួរតំណាងរាស្ត្រមណ្ឌលសិមរៀបរូបនេះបន្តថាប្រសិនបើចង់ឲ្យរូបលោកឆ្លើយបំភ្លឺពីអង្គហេតុលុះត្រាតែរដ្ឋសភាដកអភ័យឯកសិទ្ធិរបស់លោកជាមុនសិនក្រោយបញ្ចប់ការសាកសួរដោយគ្មានចម្លើយអស់រយៈពេលជាង2ម៉ោងលោកអ៊ុំសំអានត្រូវបានបញ្ជូនទៅកាន់ពន្ធនាគារព្រៃសរវិញនេះជាការបញ្ជាក់បន្ថែមរបស់លោកសំសុគង្គសូមរំលឹកថាលោកអ៊ុំសំអានត្រូវបានអាជ្ញាធរបញ្ជូនខ្លួនទៅកាន់ពន្ធនាគារព្រៃសរនៅថ្ងៃទី12ខែមេសាពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបទញុះញង់ឲ្យមានការរើសអើងតាមមាត្រា495នឹងមាត្រា496នៃក្រមព្រហ្មទណ្ឌលោកអ៊ុំសំអានត្រូវបានប៉ូលីសចាប់ខ្លួនកាលពីម៉ោង12រំលងអាធ្រាត្រឈានចូលថ្ងៃទី11មេសានៅក្នុងទឹកដីខេត្តសៀមរាបក្នុងរយៈពេលចុងក្រោយនេះគេសង្កេតឃើញបកកណ្ដាលអំណាចនិងបកប្រឆាំងរួមទាំងអ្នកច្បាប់រហូតដល់អ្នកវិភាគនយោបាយបានប្រទាំងប្រទូសនិងមិនចុះសម្រុងគ្នាចំពោះការបកស្រាយហេតុការណ៍ទាំងអម្បាលម៉ានតកតោនឹងការអនុវត្តច្បាប់របស់តុលាការទៅលើតំណាងរាស្ត្របកសង្គ្រោះជាតិតំណាងរាស្ត្របកប្រឆាំងដែលកំពុងស្ថិតក្នុងប្រធានបទដ៏រសើបនៃការវែកញែករបស់អ្នកនយោបាយនិងអ្នកវិភាគព្រមទាំងមន្ត្រីសង្គមស៊ីវិលរួមមានអាយដាមកឹមសុខានិងតំណាងរាស្ត្រ3រូបទៀតគឺលោកអ៊ុំសំអានលោកតុវ៉ាន់ច័ន្ទនិងលោកពិនរតនាអាយដាមកឹមសុខារួមជាមួយនឹងលោកតវ៉ាន់ច័ន្ទនិងលោកពិនរតនាដែលស្ថិតក្នុងសំណុំរឿងបេសាចាតាក់ទងនឹងពាក្យបណ្ដឹងរបស់កញ្ញាឃុំចន្ទរាទីហៅស្រីមុំសតច្រានចោលដីការបស់តុលាការដែលមិនព្រមចូលខ្លួនទៅបំភ្លឺដោយសំអាងថាខ្លួនមានអភ័យឯកសិទ្ធក្នុងនាមជាតំណាងរាស្ត្រមាត្រា80នៃរដ្ឋធម្មនុញ្ញបានចែងថាតំណាងរាស្ត្រមានអភ័យឯកសិទ្ធសភា
តំណាងរាជរូបណាក៏ដោយមិនអាចត្រូវបានចោទប្រកាន់ចាប់ខ្លួនឃាត់ខ្លួនឬឃុំខ្លួនដោយហេតុវិបាកសម្ដែងយោបល់ឬបញ្ចេញមតិក្នុងការបំពេញមុខងាររបស់ខ្លួនសោះឡើយការចោទប្រកាន់ការចាប់ខ្លួនការឃាត់ខ្លួនឬការឃុំខ្លួនសមាជិកណាមួយនៃរដ្ឋសភានឹងអាចធ្វើទៅកើតលុះត្រាតែមានការយល់ព្រមពីរដ្ឋសភាឬពីគណៈកម្មាធិការអចិន្ត្រៃយ៍របស់សភាក្នុងចន្លោះសម័យប្រជុំនៃរដ្ឋសភាវាលែងតែក្នុងករណីបទល្មើសព្រហ្មទណ្ឌចាក់ស្ដែងព័ត៌មានជាតិជាបន្តតទៅនឹងការប្រកាសការបរិឆេទនៃការបោះឆ្នោតអាណត្តិទី6ច្បាប់បោះឆ្នោតតំណាងរាស្ត្រថ្ងៃអាទិត្យនីអាទិត្យទី4ខែកក្កដារៀងរាល់5ឆ្នាំម្ដងនេះជាការប្រកាសរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនពីការបរិឆេទនៃការបោះឆ្នោតជ្រើសតំណាងរាស្ត្រអាណត្តិទី6បើផ្អែកតាមការប្រកាសនេះថ្ងៃអាទិត្យសប្ដាហ៍ទី4នៃខែកក្កដាឆ្នាំ2015គឺចំថ្ងៃទី22ថ្លែងពីពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យអាស៊ីអឺរ៉ុបនៅថ្ងៃទី25ខែឧសភានេះសម្ដេចបានបញ្ជាក់យ៉ាងដូចនេះថាហើយបើច្បាប់បោះឆ្នោតតំណាងរាស្ត្រគេកំណត់តែម្ដងគឺថាថ្ងៃអាទិត្យងារអាទិត្យទី4ខែកក្កដារៀងរាល់5ឆ្នាំម្ដងគឺបោះឆ្នោតអញ្ចឹងទេត្រៀមចាំមើលទៅមើលក្នុងប្រក្រតីទិនទៅតើថ្ងៃអាទិត្យនៃសប្តាហ៍ទី4ឆ្នាំ2018គឺថ្ងៃណាគឺថ្ងៃណោះហើយអាហ្នឹងគេប្រកាសទៅតាមច្បាប់កំណត់អញ្ចឹងអាហ្នឹងក្នុងច្បាប់បោះឆ្នោតកែប្រែថ្មីដូចអត់មានកែតណាអត់មានណានៅដដែលតាអាដដែលវាដដែលអាហ្នឹងវាទៅទៀតខ្ញុំធ្វើទៅតាមច្បាប់សម្ដេចហ៊ុនសែនក៏បានស្នើឲ្យមន្ត្រីទទួលបន្ទុកធ្វើអត្តសញ្ញាណប័ណ្ណឲ្យពន្យារដំណើរការចោះឈ្មោះដល់ប្រជាពលរដ្ឋជាង2លានទៀតដែលមិនទាន់បានចោះឈ្មោះបោះឆ្នោតនៅឡើយនោះឲ្យបានលឿនបំផុតដើម្បីឲ្យប្រជាពលរដ្ឋមានលទ្ធភាពទៅចោះឈ្មោះបោះឆ្នោតលោកលោកស្រីអ្នកនាងកញ្ញានៅពេលនេះលោកអ្នកកំពុងស្ដាប់កម្មវិធីវិទ្យុនៃសារព័ត៌មានថ្មីថ្មី .com ព័ត៌មានជាតិចុងក្រោយនាយអំពីប្រសាសន៍សម្ដេចហ៊ុនសែនឲ្យត្រៀមទូកអមនៅឆ្នាំនេះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់ឲ្យត្រៀមទូកងត្រៀមប្រយុទ្ធក្នុងឱកាសពិធីបុណ្យអុំទូកអអំបុកសំពះព្រះខែនាថ្ងៃទី13ដល់ថ្ងៃទី15ខែវិច្ឆិកាខាងមុខនេះថ្លែងពីពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យអាស៊ីអឺរ៉ុបដល់ដែរនេះសម្ដេចហ៊ុនសែនបានបញ្ជាក់យ៉ាងដូចនេះថាហើយធ្វើម៉េចជម្រៅទឹកឲ្យបានល្អបំផុតដែលត្រូវអុំទូកព្រោះបើមិនអុំទៀតគឺឡើង3ឆ្នាំជាប់គ្នាឡើង3អេ2ឆ្នាំទេយើងធ្លាប់ម្ដងហើយឆ្នាំទៅនេះម្ដងប៉ុនឆ្នាំមុនយើងឆ្នាំនេះទៅរោមអញ្ចឹងត្រៀមទូកឲ្យហើយទៅអមបានប៉ុន្តែឆ្នាំទៅបើអមប្រហែលជាមានបញ្ហាព្រោះអាទឹកដែលមិនត្រូវខ្នាតនេះគឺនឹងធ្វើឲ្យលំបាកសម្រាប់ចំណោះទូកអមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបន្ថែមទៀតថាការប្រកាសអុំទូកនៅក្នុងឆ្នាំនេះក៏ផ្អែកលើការព្យាកររបស់ក្រសួងធនធានទឹកនិងអតុនិយមបង្ហាញថាកម្ពស់ទឹកនៅទីក្រុងភ្នំពេញមានកម្ពស់ 9.30 ម៉ែត្រដែលអាចអនុញ្ញាតឲ្យអុំទូកបានកាលពីឆ្នាំមុនរដ្ឋាភិបាលបានផ្អាកមិនរៀបចំពិធីបុណ្យអុំទូកក្រោមហេតុផលថាទឹកទន្លេមានកម្រិតទាបពេកហើយប្រទេសកម្ពុជាកំពុងជួបប្រទះគ្រោះរាំងស្ងួតដែលទាមទារឲ្យប្រមូលផ្ដុំកម្លាំងសរុបនិងមធ្យោបាយសរុបក្នុងការដោះស្រាយបញ្ហាកង្វះទឹកសម្រាប់ស្រូវប្រាំងជូនប្រជាកសិករនៅតាមបណ្ដាខេត្តនានាយើងផ្ដើមព័ត៌មានអន្តរជាតិអំពីការវាយលុកក្រុមរដ្ឋអ៊ីស្លាមមិនបានប្រមាណក្រៅរដ្ឋាភិបាលអ៊ីរ៉ាក់ប្រកាសវាយលុកទីក្រុងហ្វូលូយ៉ាសក្រុមរដ្ឋអ៊ីស្លាមក៏រងសម្ពាធធ្ងន់មួយទៀតគឺពេលនេះកងកម្លាំងសម្ព័ន្ធមិត្តខឺតនិងអារ៉ាប់បានបើកការវាយលុកដ៏ធំមួយលើទីតាំងរបស់ក្រុមនេះនៅទីក្រុងរ៉ាកាក្នុងទឹកដីស៊ីរីជាមួយនឹងសមរភូមិពីរផ្លូវបែបនេះសម្ពាធកាន់តែធ្ងន់ធ្ងរនឹងធ្លាក់លើក្រុមជននិយមរដ្ឋអ៊ីស្លាមដែលធ្លាប់តែគ្រប់គ្រងទឹកដីធំល្វឹងល្វើយនៅស៊ីរីនិងអ៊ីរ៉ាក់លោកតនចន្ទរិទ្ធិរាលំអិតព័ត៌មាននេះ
កងកម្លាំងសម្ព័ន្ធមិត្តខឺតនឹងអារ៉ាប់នៅថ្ងៃទី24ខែឧសភាបានបើកយុទ្ធនាការប្រយុទ្ធធំមួយប្រឆាំងនឹងសកម្មជនក្រុមរដ្ឋអ៊ីស្លាមនៅមូលដ្ឋានរឹងមាំរបស់ក្រុមនេះនៅក្នុងទីក្រុងរ៉ាការបស់ស៊ីរីការវាយប្រហារនេះគឺធ្វើតែមួយថ្ងៃប៉ុណ្ណោះក្រោយកងកម្លាំងអ៊ីរ៉ាក់ចាប់ផ្ដើមវាយលុកទីក្រុងហ្វាលូចាដែលកំពុងស្ថិតក្រោមការគ្រប់គ្រងរបស់ក្រុមជួលនិយមរដ្ឋអ៊ីស្លាមដែលនេះធ្វើឲ្យក្រុមជួលនិយមមួយនេះប្រឈមមុខនឹងសមរភូមិពីទិសដៅតាមរយៈបណ្ដាញសង្គម Twitter របស់ក្រុមនេះកងកម្លាំងប្រជាធិបតេយ្យស៊ីរីបានប្រកាសពីយុទ្ធនាការដ៏ធំបំផុតប្រឆាំងនឹងក្រុមជួលនិយមនៅរ៉ាកាហើយគោលដៅនៃយុទ្ធនាការនេះគឺដើម្បីរុញច្រានក្រុមរដ្ឋអ៊ីស្លាមឲ្យចាកចេញពីតំបន់ភាគខាងជើងនិងដើម្បីធានាសុវត្ថិភាពតំបន់ដទៃជាមួយគ្នានេះអ្នកនាំពាក្យយោធាអាមេរិកនៅអ៊ីរ៉ាក់លោក Steve Warren បានបញ្ជាក់ពីយុទ្ធនាការនេះនិងបាននិយាយថានេះគឺជាការដាក់សម្ពាធលើក្រុងរ៉ាកាលោកបន្តដែលថាកងកម្លាំងអាកាសអាមេរិកនឹងជួយដល់យុទ្ធនាការនេះដែលក្នុងចំណោមនៃអ្នកប្រយុទ្ធទាំងអស់មានអ្នកខ្លះត្រូវបានបំពន់និងផ្ដល់អាវុធដោយអាមេរិកទៀតផងលើសពីនេះទៅទៀតបើតាមទីភ្នាក់ងារព័ត៌មាន AFP នៅមុនការប្រកាសយុទ្ធនាការរបស់កងកម្លាំងប្រជាធិបតេយ្យស៊ីរីរុស្ស៊ីឯណោះក៏បានបង្ហាញពីការត្រៀមខ្លួនដើម្បីសហការជាមួយក្រុងវ៉ាស៊ីនតោននិងអ្នកប្រយុទ្ធស៊ីរីដើម្បីប្រយុទ្ធនៅរ៉ាកាយ៉ាងណាមិញកាលពីសប្តាហ៍មុនអាមេរិកក៏បានបដិសេធសំណើរបស់ស៊ីរីដែលចង់ធ្វើប្រតិបត្តិការអាកាសរួមគ្នាប្រឆាំងនឹងសកម្មជនរដ្ឋអ៊ីស្លាមគណៈសម្ព័ន្ធមិត្តដែលដឹកនាំដោយក្រុងវ៉ាស៊ីនតោនក៏កំពុងផ្តោតលើមូលដ្ឋានក្រុមជួលនិយមនៅរ៉ាកាក៏ដូចជានៅហ្វាលូចានិងនៅមូស៊ូលផងដែរនៅឯសមរភូមិរំដោះហ្វាលូចាកងកម្លាំងអ៊ីរ៉ាក់នៅថ្ងៃទី24ខែឧសភាកំពុងខិតចូលគៀកទីក្រុងនេះក្រោយពេលដណ្ដើមក្រុងហ្គាម៉ានៅក្បែរខាងនឹងបានកាត់ផ្ដាច់ផ្លូវរបស់ក្រុមរដ្ឋអ៊ីស្លាមពីមូលដ្ឋានគាំទ្រចុងក្រោយរបស់ពួកគេមន្ត្រីប៉ូលីសអ៊ីរ៉ាក់បញ្ជាក់ដែរថាកងកម្លាំងបានរើសំដៅទិសខាងកើតក្រុងហ្វាលូចាជាមួយទិសដៅ3ស្របពេលតំបន់ភាគខាងត្បូងក៏ធ្លាក់ក្រោមការគ្រប់គ្រងនៃសកម្មជនប្រឆាំងក្រុមរដ្ឋអ៊ីស្លាមផងដែរសមរភូមិពីរផ្លូវនៅរ៉ាការបស់ស៊ីរីនិងហ្វាលូចារបស់អ៊ីរ៉ាក់ទំនងជាធ្វើឲ្យក្រុមជួលនិយមរដ្ឋអ៊ីស្លាមកាន់តែលំបាកថែមទៀតព្រោះក្រុមនេះប្រហែលជាមិនអាចទប់ទល់នឹងសមរភូមិពីរផ្លូវបែបនេះទេហើយវាក៏អាចឈានដល់ការបោះសម្អាតក្រុមនេះផងដែរលើសពីនេះវត្តមានកងកម្លាំងអាមេរិកនិងរុស្ស៊ីដែលកំពុងប្រតិបត្តិការនៅស៊ីរីនិងអ៊ីរ៉ាក់ក៏ជាបន្ទុកធ្ងន់មួយទៀតផងដែរពីខ្ញុំតនចន្ទធីរ៉ាសារព័ត៌មានថ្មីថ្មី .com ព័ត៌មានអន្តរជាតិចុងក្រោយនិយាយអំពីការប្រតិកម្មរបស់ចិនមកលើពាក្យសម្ដីរបស់លោកអូបាម៉ារដ្ឋាភិបាលក្រុងពេកាំងបានប្រតិកម្មទៅនឹងសន្និសីទថារបស់ប្រធានាធិបតីអាមេរិកបារ៉ាអូបាម៉ាដែលបានថ្លែងនៅក្នុងមជ្ឈមណ្ឌលសន្និបាតជាតិវៀតណាមនៅថ្ងៃម្សិលមិញលើបញ្ហាចំនួនដែនសមុទ្រនៅក្នុងតំបន់ក្រុងពេកាំងក៏បានទទូចឲ្យរដ្ឋខាងក្រៅគោរពបទដ្ឋាននៅក្នុងតំបន់នៃចំនួនសមុទ្រចិនខាងត្បូងត្បិតចិននិងអាស៊ានបានបង្កើតយន្តការដោះស្រាយរួចទៅហើយលំអិតព័ត៌មាននេះដោយលោកទេពអ៊ីវីសាលប្រទេសខាងក្រៅនៃតំបន់គួរតែគោរពកិច្ចប្រឹងប្រែងរបស់ប្រទេសក្នុងតំបន់ក្នុងការរក្សាសន្តិភាពនិងសេរីភាពហើយគោរពនៅបទដ្ឋាននៅក្នុងតំបន់និងសន្តិភាពដែលបានបង្កើតឡើងដោយប្រទេសក្នុងតំបន់ក្រមច្បាប់អន្តរជាតិនេះគឺជាការលើកឡើងរបស់អ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រីហ៊ូជីនីងនាឱកាសសង្ខេបព័ត៌មានប្រចាំថ្ងៃដើម្បីឆ្លើយតបទៅនឹងការធ្វើអត្ថាធិប្បាយរបស់លោកប្រធានាធិបតីអាមេរិកបារ៉ាអូបាម៉ាលើបញ្ហាសមុទ្រចិនខាងត្បូងលោកស្រីហ៊ូជីនីងបានបន្ថែមថាអ្វីដែលរដ្ឋខាងក្រៅមិនគួរធ្វើនោះគឺការគំរាមកំហែងអធិបតេយ្យនិងសន្តិសុខរបស់ប្រទេសជាប់សមុទ្រក្នុងទម្រង់និងលក្ខណៈក្តោយដែលអាចបង្កគ្រោះថ្នាក់និងបំផ្លាញសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ជំវិញដំណោះស្រាយលើចំនួនសមុទ្រចិនខាងត្បូងវិញអ្នកនាំពាក្យរំនោះក៏បានបញ្យល់ដែលថាចិននិងអាស៊ានបានចុះកិច្ចព្រមព្រៀងជាឯកច្ឆន្ទទាំងទ្វេភាគីនិងក្នុងតំបន់ដោយដោះស្រាយតាមរយៈការចរចានិងពិគ្រោះយោបល់ដើម្បីធានានឹងសន្តិភាពសេរីភាពរួមនៅក្នុងសមុទ្រចិនខាងត្បូងវិញទៅហើយសូមជម្រាបផងដែរថានាថ្ងៃចុងក្រោយនៃដំណើរទស្សនកិច្ច3ថ្ងៃក្នុងប្រទេសវៀតណាមរបស់ប្រធានាធិបតីអាមេរិកម្សិលមិញលោកអូបាម៉ាបានថ្លែងពីបញ្ហាចំនួនសមុទ្រចិនខាងត្បូងដោយថាប្រទេសធំៗមិនគួរបំពានលើប្រទេសតូចៗឡើយបើទោះបីជាមិនបានបញ្ជាក់ឈ្មោះថាប្រទេសធំទាំងនោះជានរណាក៏ដោយក្នុងបរិបទនេះគេបានបង្ហាញយ៉ាងច្បាស់ថានោះគឺសម្ដៅលើចិនដែលជាប្រទេសធំជាងគេក្នុងចំណោមនៃភាគីចំនួនដែនសមុទ្រចិនខាងត្បូងនោះទៅហើយ
ប្រតិកម្មលើការលើកឡើងនេះលោកស្រីហូជីនីងបានអះអាងថាសម្រាប់គោលនយោបាយរបស់ចិនប្រទេសមួយមិនគួរត្រូវបានវាយតម្លៃថាខុសឬត្រូវដោយផ្អែកលើទំហំនោះទេលោកស្រីក៏បានសង្កត់ធ្ងន់ដែលថាទំហំនៃប្រទេសមួយមិនមែនជាកត្តាចម្បងដែលពាក់ព័ន្ធនឹងចំនួននោះទេតែអ្វីដែលជាបញ្ហានោះគឺភាពស្មោះត្រង់នៃប្រទេសពាក់ព័ន្ធនៃចំនួនដើម្បីដោះស្រាយចំនួនរួមតាមរយៈការចរចានិងពិគ្រោះយោបល់នោះទេសូមបញ្ជាក់ផងដែរថាចំនួនសមុទ្រចិនខាងត្បូងគឺជាចំនួនដែនអធិបតេយ្យរវាងរដ្ឋអាស៊ាន4ដូចជាប្រ៊ុយណេម៉ាឡេស៊ីហ្វីលីពីនវៀតណាមជាមួយនឹងចិនរយៈពេលចុងក្រោយនេះភាគីពាក់ព័ន្ធនៃចំនួនមិនសូវមានការប្រជុំមុខគ្នាខ្លាំងប៉ុន្មាននោះទេតែអ្វីគួរគាត់សម្គាល់នោះស្ថានភាពបែរជាតានតឹងខ្លាំងរវាងរដ្ឋខាងក្រៅអាមេរិកនិងចិនដែលជាភាគីនៃចំនួនទៅវិញភាគីទាំងពីរបានចោទគ្នាថាកំពុងតែធ្វើយុទ្ធពាណិជ្ជកម្មនិងបង្កើតកម្ដៅនៃចំនួនអាមេរិកចោទចិនថាបានបន្តវេទីនឹងថែមទាំងបំពាក់សពាវុធយោធានៅក្នុងតំបន់ចំនួនគណៈចិនចោទអាមេរិកវិញថាកំពុងតែប្រើប្រាស់ច្បាប់អន្តរជាតិដើម្បីចលាស់ក្នុងការប្រតិបត្តិការនិវិលបាតនិងយន្តហោះទម្លាក់គ្រាប់មកកាន់តំបន់ចំនួនដើម្បីប្រឆាំងចិនទៅវិញពីខ្ញុំទេពអ៊ីវិសាលសាព័ត៌មានថ្មីថ្មី .com បតសំភារគណៈមហាជនខ្មែរមិនសូវស្គាល់ពីមុខវិជ្ជាទស្សនវិជ្ជាសេដ្ឋកិច្ចអ្នកស្រីឃុំសខនគ្រូបង្រៀនទស្សនវិជ្ជាសេដ្ឋកិច្ចនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានអះអាងថាអ្នកដែលរៀនទស្សនវិជ្ជាសេដ្ឋកិច្ចពួកគេអាចប្រើប្រាស់ធនធានកម្រឲ្យមានប្រយោជន៍ការប្រើប្រាស់លុយឲ្យមានប្រសិទ្ធភាពនិងចេះបង្កើនទ្រព្យសម្បត្តិឲ្យក្លាយជាអ្នកមានប្រកបដោយក្រមសីលធម៌និងសុចរិតទៀងត្រង់តើទស្សនវិជ្ជាសេដ្ឋកិច្ចមានលក្ខណៈពិសេសយ៉ាងណានោះសូមអញ្ជើញស្ដាប់បទសម្ភាសន៍រវាងលោករំភារីជាមួយអ្នកស្រីខុមសខនដូចតទៅសូមជម្រាបសួរអ្នកគ្រូខុមសខនបាទចាជម្រាបសួរកន្លងមកដោយសារតែមហាជននឹងបានស្គាល់មុខវិជ្ជាសេដ្ឋកិច្ចច្រើនគួរសមដែរក៏ប៉ុន្តែចំពោះមុខវិជ្ជាទស្សនវិជ្ជាសេដ្ឋកិច្ចវិញពួកគេហាក់ដូចជាមិនទាន់ស្គាល់ថារៀនអំពីអ្វីនោះទេដោយសារអ្នកស្រីគឺជាគ្រូបង្រៀនផ្នែកទស្សនវិជ្ជាសេដ្ឋកិច្ចខ្ញុំចង់ឲ្យអ្នកស្រីបញ្ចូលលំអិតអ្វីទៅជាទស្សនវិជ្ជាសេដ្ឋកិច្ចបាទសូមជើញបាទបើសិនជាយើងនិយាយឲ្យស្រួលស្ដាប់ទស្សនវិជ្ជាសេដ្ឋកិច្ចគឺជាសាខាមួយនៃទស្សនវិជ្ជាទស្សនវិជ្ជាសេដ្ឋកិច្ចគឺផ្ដោតការយកចិត្តទុកដាក់ទៅលើការពិនិត្យការវិភាគទៅលើការសិក្សានៃសេដ្ឋកិច្ចផ្នែកដែលទស្សនវិជ្ជាសេដ្ឋកិច្ចផ្ដោតការយកចិត្តទុកដាក់រួមមានដូចជាការពិនិត្យទៅលើមូលដ្ឋានសីលធម៌នៃគំនិតទាំងអស់នោះតើវាជាអតិពលយ៉ាងម៉េចខ្លះចំពោះការរស់នៅនឹងជីវិតហើយនឹងសង្គមព្រោះថាដូចយើងដឹងហើយទស្សនវិជ្ជាគឺជាមុខវិជ្ជាមួយស្ថិតនៅក្នុងខាងផ្នែកសិក្សាសង្គមនិងមនុស្សសាស្ត្រអញ្ចឹងវាផ្ដោតសំខាន់ទៅលើមនុស្សហើយនឹងសង្គមមនុស្សវាមានលក្ខណៈខុសគ្នាពីមុខវិជ្ជាទស្សនវិជ្ជាយ៉ាងដូចដូចដែរនិយមន័យមូលដ្ឋាននោះគឺទស្សនវិជ្ជាគឺជាការស្រឡាញ់គតិបណ្ឌិតបានន័យថាអ្នកដែលជាមនុស្សចូលចិត្តគិតឬក៏ថាការពិចារណាគ្មានទីបញ្ចប់ក្នុងនាមជាផ្នែកមួយនៃទស្សនវិជ្ជាដែលយើងឃើញនៅក្នុងចំណងជើងវាហើយទស្សនវិជ្ជាសេដ្ឋកិច្ចអញ្ចឹងវាគឺជាផ្នែកមួយនៃទស្សនវិជ្ជាដែលផ្ដោតការយកចិត្តទុកដាក់ទៅលើគំនិតខាងផ្នែកសេដ្ឋកិច្ចនិយាយទៅគឺវាមានច្រើនមនុស្សយើងអាចគិតលើអ្វីក៏បានដែរយើងប្រហែលជាគិតអំពីថាមនុស្សយើងកើតមកពីណាណែចាអាហ្នឹងគឺបុព្វហេតុដំបូងបំផុតនៃមនុស្សចាគឺយើងទៅអសិរុជាអញ្ចឹងទៅម៉េចក៏បានជាមានតែមនុស្សយើងចេះណែម៉េចក៏សត្វវាអត់ចេះដូចមនុស្សណែផែនដីកើតមកមានទាំងសត្វមានទាំងមនុស្សមានទាំងរុក្ខជាតិចុះម៉េចក៏មានតែមនុស្សអាចចេះដឹងអាចរៀនសូត្រអាចបើកមហាវិទ្យាល័យបានម៉េចក៏ឆ្កែម៉េចក៏គោអត់មានមហាវិទ្យាល័យដូចមនុស្សចាមកពីមនុស្សចេះចុះអ្វីទៅចេះហើយមនុស្សចេះមកពីណាអាហ្នឹងមកផ្នែកទៀតនៃទស្សនវិជ្ជាគឺតាក់ទងជាមួយទ្រឹស្ដីពុទ្ធិអីចឹងទៅពេលដែលយើងរស់នៅក្នុងសង្គមជាមួយគ្នាអញ្ចឹងទៅអ្នកខ្លះឆ្លោះគ្នាទៅអ្នកខ្លះចិត្តអាក្រក់ទៅអ្នកខ្លះចណែនគ្នាអញ្ចឹងទៅអ្នកខ្លះសម្លាប់គ្នាអញ្ចឹងយើងថាចុះមិនក៏មានអ្នកខ្លះអាក្រក់មិនក៏មានអ្នកខ្លះល្អអញ្ចឹងអាហ្នឹងក៏មួយផ្នែកទៀតតាក់ទងជាមួយនឹងសិលធម៌យើងដឹងហើយផ្នែកសំខាន់មួយទៀតដែលគេមិនសូវស្គាល់ដែរគឺតាក់ទងជាមួយនឹងតកវិជាគ្រាន់តែលឺពាក្យហ្នឹងគឺយើងអត់ស្គាល់ដែរប៉ុន្តែការពិតយើងប្រើរាល់ថ្ងៃហេតុអីបានគាត់ធ្វើអញ្ចឹងដាក់ខ្ញុំគឺយើងកំពុងគិតរមូលហេតុនិងផល
ស្អីគេដែលនាំអ្វីម្យ៉ាងឲ្យកើតឡើងហើយពីមួយទៅមួយទៀតហើយយើងគិតថាធ្វើអឹកគិតមិនអាចទេមិនសមទេអញ្ចឹងហេតុអីព្រោះវាអត់ logical វាអត់សមហេតុផលអាហ្នឹងគឺតកជាតែឥឡូវយើងបានមកមើលសេដ្ឋកិច្ចអញ្ចឹងនៅក្នុងសកម្មភាពរបស់មនុស្សដូចខ្ញុំរៀបរាប់មកអញ្ចឹងមានច្រើនយ៉ាងប៉ុន្តែមួយផ្នែកនោះវាពាក់ព័ន្ធមួយសេដ្ឋកិច្ចចាស្អីក៏ដោយដែលពាក់ព័ន្ធជាមួយនឹងការធ្វើយ៉ាងណាឲ្យយើងអាចរស់រានតាក់ទងជាមួយនឹងភាពមានបានតាក់ទងជាមួយនឹងការប្រើប្រាស់ធនធានចាទាំងអស់ហ្នឹងគឺជាទិដ្ឋភាពខាងផ្នែកសេដ្ឋកិច្ចហើយអ្នកទស្សនៈជាសេដ្ឋកិច្ចគឺយើងពិចារណាទៅលើទិដ្ឋភាពមួយចំនួននៅក្នុងវិស័យហ្នឹងខ្ញុំចង់ដឹងថាកំណត់កំណើតនៃគំនិតទស្សនវិជ្ជាសេដ្ឋកិច្ចដែលយើងហៅថាទស្សនវិជ្ជាសេដ្ឋកិច្ចហ្នឹងថាតើវាកកើតនៅប្រទេសណាតាមខ្ញុំស្រាវជ្រាវទៅឃើញថាបើនិយាយពីទស្សនវិជ្ជាគឺគេនឹកឃើញដល់ប្រទេសក្រិចមុនគេដែលតបោដោយអ្នកប្រាជ្ញទស្សនវិជ្ជាជាច្រើនដូចជាលោកផ្លាតុងលោកអារីស្តូតអីជាដើមអញ្ចឹងអញ្ចឹងចុះចំពោះទស្សនវិជ្ជាសេដ្ឋកិច្ចហ្នឹងតើវាខុសពីប្រទេសក្រិចតើទេវាឬក៏វាមានប្រទេសដទៃទៀតដែលបង្កើតនៅគំនិតហ្នឹងឡើងបាទបើយើងនិយាយថាគំនិតសេដ្ឋកិច្ចគឺវាមានកើតតាំងពីដំបូងមកម្លេះតាំងពីមនុស្សយើងកើតមកម៉េះតើធ្វើម៉េចដើម្បីយើងបានបាយញ៉ាំចាធ្វើម៉េចដើម្បីយើងឆ្អែតធ្វើម៉េចដើម្បីឲ្យយើងអាចរក្សាទុកអារបស់នឹងបានកាន់តែយូរធ្វើម៉េចដើម្បីឲ្យយើងអាចនឹងប្រើប្រាស់អ្វីដែលមាននឹងឲ្យកាន់តែមានប្រសិទ្ធភាពទាំងអស់ហ្នឹងសុទ្ធតែជាគំនិតសេដ្ឋកិច្ចចាប៉ុន្តែវាកើតឡើងនៅក្នុងលក្ខណៈជាការរស់នៅប្រចាំថ្ងៃវាមិនទាន់ក្លាយជាមុខវិជ្ជាឬក៏ថាជាការសិក្សានៅពេលដែលយើងនិយាយថាអ្វីមួយជាការសិក្សាជាមុខវិជ្ជាសិក្សាឬក៏ជាវិទ្យាសាស្ត្របានន័យថាវាមានមូលដ្ឋានខាងផ្នែកទ្រឹស្ដីដែលព្យាករនៅអ្វីយ៉ាងកាលពីដំបូងឡើយមានភាពចម្រុងចម្រាស់មួយចំនួនដែលនិយាយថាតើសេដ្ឋកិច្ចអាចជាមុខវិជ្ជាអត់ព្រោះអីវាហាក់ដូចជាពាក់ព័ន្ធជាមួយនឹងការអនុវត្តប្រចាំថ្ងៃច្រើនជាងចាជាងជាលក្ខណៈថាមុខវិជ្ជាសិក្សាដែលមានច្បាប់ព្យាករបានជាក់លាក់ចាអញ្ចឹងឧទាហរណ៍យើងឃើញអ្នកគីមីវិទ្យាអីចឹងគេយកសមាសធាតុអ៊ីដ្រូសែនបូកមួយអុកស៊ីសែននៅក្នុងបរិមាណឬក៏ថាវ៉ាឡង់សមស្របរបស់គេហ្នឹងវាអាចនឹងចេញជាសារធាតុទឹកអីចឹងមកតែសម្រាប់ខាងតាក់ទងជាមួយនឹងការរស់នៅតាក់ទងជាមួយនឹងការប្រើប្រាស់ធនធានអីទាំងអស់ហ្នឹងជួនកាលវាមានគេហៅថាវាប្រែប្រួលខ្លាំងពេកទៅតាមស្ថានភាពជួនកាលយើងថាមនុស្សមានជីវិតដូចគ្នាមានលុយ500ដូចគ្នាតែមនុស្សម្នាក់យកលុយ500ហ្នឹងទៅបន្ទាប់មក10ឆ្នាំក្រោយមកគេខ្លាចជាអ្នកមានតែមនុស្សមួយចំនួនទៀត500ដូចគ្នាយកទៅទិញតាទឹកសត្វមកដបញ៉ាំអស់ចុងក្រោយ10ឆ្នាំក្រោយមកអាលុយ500កាលពីមុនហ្នឹងគឺអត់មានសារៈសំខាន់អីទេសម្រាប់ជីវិតគាត់ហើយក៏អត់បានធ្វើឲ្យជីវិតគាត់ហ្នឹងប្រែប្រួលអីដែរចាអញ្ចឹងវាខុសគ្នាខ្លាំងមែនតើដែលយើងអត់អាចនិយាយថាមានធាតមនុស្សបូកមួយមានធាតលុយគឺនឹងអាចคล้ายទៅជាអ្នកមានអត់តាន់អញ្ចឹងទេត្រូវមានអីផ្សេងច្រើនពីហ្នឹងទៀតខ្ញុំសុំខ្លីៗអ្នកដែលគេហៅថាជាបេដាគំនិតសេដ្ឋកិច្ចមុនដំបូងហ្នឹងគឺលោក Adam Smith ដែលជាជនជាតិ Scotland នៅប្រហែលជាសតវត្សទី18 17 18ចាស់ក្រោយពេលមានបដិវត្តឧស្សាហកម្មនៅអង់គ្លេសនៅខាងអឺរ៉ុបរួចហើយអាហ្នឹងមុខវិជ្ជាវាមានហើយប្រហែលជាអាចសួរមកខ្ញុំតទៀតចុះខ្មែរយើងមានទស្សនវិជ្ជាសេដ្ឋកិច្ចអត់កាប៉ិតបើសិនជាយើងនិយាយថាក្នុងលក្ខណៈជាគំនិតស្ដីអំពីសេដ្ឋកិច្ចយើងមានយើងមិនថាអត់ទេខ្មែរយើងក៏ចេះធ្វើស្រែខ្មែរយើងក៏ចេះចិញ្ចឹមសត្វដើម្បីប្រើប្រាស់ខ្មែរយើងក៏ចេះប្រើប្រាស់នៅគេហៅធនធានណារួមមានទាំងដីទឹកពលកម្មទាំងគំនិតច្នៃប្រឌិតហ្នឹងដើម្បីបង្កើតទៅជាចង់និយាយថាបន្តបង្កើតមិនបាននេថាយកលុយមកហើយញ៉ាំអស់ប៉ណ្ណឹងចប់ទេណាប៉ុន្តែគំនិតគឺបង្កយកមូលធនដើម្បីបង្កើតជាអ្វីយ៉ាងថែមទៅទៀតហ្នឹងចាខ្មែរយើងក៏មានគំនិតអញ្ចឹងដែរប៉ុន្តែគាត់ថារីចម្រើនឬក៏មិនរីចម្រើននឹងរឿងមួយទៀតមិញដោយសារតែទស្សនវិជ្ជាសេដ្ឋកិច្ចវាជាផ្នែកមួយនៃ departement ទស្សនវិជ្ជាអញ្ចឹងបើសិស្សគាត់រៀនចប់នៅមុខវិជ្ជាទស្សនវិជ្ជាហ្នឹងហើយគាត់បានរៀននៅគំនិតសេដ្ឋកិច្ចដែលយើងហៅថាទស្សនវិជ្ជាសេដ្ឋកិច្ចអញ្ចឹងថាតើគាត់អាចចូលទៅប្រើប្រាស់នៅក្នុងការងារអ្វីខ្លះដែរឬក៏គាត់អាចធ្វើជំនួយឬក៏គាត់អាចខ្លាចជាអ្នកវិភាគសេដ្ឋកិច្ចមួយដែរគេឬក៏មានការងារប្រភេទណាដែលគាត់អាចធ្វើបាននិស្សិតទស្សនវិជ្ជាមានលទ្ធភាពចូលទៅក្នុងវិស័យច្រើនមែនទែនព្រោះអីយើងគឺជាមនុស្សមួយដែលមានក្រងមានគោលគំនិតជាទូទៅជាមនុស្សដែលមានចក្ខុវិស័យ
នៅពេលដែលយើងមានទស្សនវិជ្ជានៅក្នុងខ្លួនបានន័យថាយើងចេះប្រមាណមើលយើងចេះមើលសពជ្រុងជ្រោយយើងងាយស្រួលនៅក្នុងការសម្របខ្លួនទៅក្នុងវិស័យផ្សេងៗបានយ៉ាងងាយស្រួលឃើញអ្នកទស្សនវិជ្ជាទៅគ្រប់វិស័យតាំងពីវិស័យស្រាវជ្រាវវិស័យប្រព័ន្ធផ្សព្វផ្សាយវិស័យជំនាញឧទាហរណ៍ខាងកសិកម្មខាងភាសាខាងអីចឹងទៅចា៎អញ្ចឹងបានមកវិញមុខវិជ្ជាទស្សនវិជ្ជាសេដ្ឋកិច្ចតើអ្នករៀនទស្សនវិជ្ជាសេដ្ឋកិច្ចហ្នឹងចប់ទៅចេះអីហើយខ្លះជាម៉េចចាស់ធ្វើអីបានក្នុងគោលដៅរបស់ខ្ញុំក្នុងនាមជាអ្នកបង្រៀនមុខជាទស្សនវិជ្ជាសេដ្ឋកិច្ចដំបូងបំផុតដែលខ្ញុំដូចថាខ្ញុំមានបំណងណាយ៉ាងហោចណាស់កូនសិស្សរបស់ខ្ញុំចេះគិតសពជ្រុងជ្រោយតាក់ទងជាមួយនឹងការប្រើប្រាស់ធនធានរបស់ពួកគេឲ្យមានប្រយោជន៍អញ្ចឹងបើសិនជាគេវិនិច្ឆ័យនិយមន័យនៃថាសេដ្ឋកិច្ចដូចម្ដេចគេហៅថាអ្នកដែលមានគំនិតសេដ្ឋកិច្ចហ្នឹងណាអ្នកដែលមានគំនិតសេដ្ឋកិច្ចគឺជាអ្នកដែលមានគំនិតនៅក្នុងការប្រើប្រាស់ធនធានរបស់ខ្លួនណាធនធានហ្នឹងគេហៅតែងតែហៅថាធនធានកម្រណាជាអ្នកដែលចេះប្រើប្រាស់ធនធានកម្រហ្នឹងឲ្យមានប្រសិទ្ធភាពបំផុតតាមដែលអាចធ្វើបានធនធានកម្ររបស់យើងហ្នឹងមានស្អីខ្លះអញ្ចឹងទី1និស្សិតចេះកំណត់ថាតើស្អីគេធនធានកម្ររបស់ខ្លួនហើយវិធីណាខ្លះដែលខ្លួនអាចនឹងប្រើប្រាស់វាបានអញ្ចឹងគំនិតច្នៃប្រឌិតនៅក្នុងការប្រើប្រាស់ហើយគំនិតដែលទូលាយជាងមុនយើងឃើញកាលពីមុនយើងប្រហែលជាអាចមានលុយ1500យើងយកទៅធ្វើដើមរបស់យើងយើងបកកើតទៅជាស្អីមួយចឹងមកតាមតែប៉ុណ្ណឹងបានតែប៉ុណ្ណឹងហើយអត់រីកធំទេតែអ្នកដែលមានកម្រិតសេដ្ឋកិច្ចអាចនឹងគិតចុះបើសិនជាខ្ញុំធ្វើច្រើនជាងនឹងឬក៏ថាចុះបើលុយប៉ុណ្ណឹងតើតែខ្ញុំធ្វើក្នុងលក្ខណៈខុសពីនឹងតើវានឹងខ្លាយទៅជាស្អីសូមអរគុណអ្នកគ្រូខុមសខុនដែលយកព្រមផ្ដល់បទសម្ភាសដល់សារព័ត៌មានអេឡិចត្រូនិកថ្មីៗអរគុណច្រើនអ្នកគ្រូទស្សនៈអន្តរជាតិរុស្ស៊ីកំពុងព្រួយបារម្ភពីផែនការកសាងកម្លាំងទ័ពនៅអឺរ៉ុបខាងកើតរបស់សម្ព័ន្ធយោធា NATO បច្ចុប្បន្នប៉ុន្តែរុស្ស៊ីបានព្រមានហើយថាខ្លួននឹងតបតរាល់ការគំរាមកំហែងនិងការវាយទីដែលធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍រុស្ស៊ីក្នុងតំបន់គេមិនដឹងថារុស្ស៊ីនឹងឆ្លើយតបបែបណាទេតែបច្ចុប្បន្នភាគីទាំងសងខាងចាប់ផ្ដើមពង្រាយកងកម្លាំងនិងសភាវុធរៀងខ្លួនអ្វីដែលគួរឲ្យកត់សម្គាល់ NATO បានដាក់ឲ្យដំណើរការប្រព័ន្ធមីស៊ីលនៅរូម៉ានីក្រៅពីពង្រាយទ័ព 4,000 នាក់នៅប៉ូឡូញហើយរុស្ស៊ីបានប្រកាសបង្កើតកងទ័ពធំចំនួន3ដែលមានទ័ពប្រហែល 30,000 នាក់ផងដោយកងទ័ពនេះនឹងត្រូវពង្រាយទៅតាមព្រំដែនជាមួយរដ្ឋអឺរ៉ុបសូមស្ដាប់ការបកស្រាយរបស់លោកសៅផនីសៃស្ថានភាពតានតឹងនិងការប្រឈមមុខគ្នាចាប់ផ្ដើមកើនឡើងខ្លាំងនៅពេលដែល NATO បន្តពង្រីកកងទ័ពនិងកសាងកម្លាំងយោធានៅតាមបណ្ដារដ្ឋដែលមានព្រំដែនជាប់ប្រទេសរុស្ស៊ីជាពិសេសនៅអឺរ៉ុបខាងកើតនិងរដ្ឋបាល់ទិកការពង្រឹងកម្លាំងទ័ពរបស់ NATO មិនមែនជារឿងថ្មីប៉ុន្តែសកម្មភាពនេះចាប់ផ្ដើមឡើងកាន់តែខ្លាំងរយៈពេលប៉ុន្មានខែចុងក្រោយនេះជាក់ស្ដែងការពង្រីកកម្លាំងចំនួន4វរៈសេនាតូចប្រហែលជា 4,000 នាក់ទៅកាន់ប្រទេសប៉ូឡូញដែលជាអតីតរដ្ឋសហភាពសូវៀតកាលពីដើមខែឧសភានេះហើយអ្វីដែលធ្វើឲ្យរុស្ស៊ីកើតទុកមិនសុខចិត្តកាន់តែខ្លាំងគឺសហរដ្ឋអាមេរិកដែលជាមេដឹកនាំបក្សសម្ព័ន្ធយោធា NATO បានដាក់ដំណើរការប្រព័ន្ធមីស៊ីលនៅក្នុងប្រទេសរូម៉ានីកាលពីពាក់កណ្ដាលខែឧសភានេះដែរតាក់ទងនឹងបញ្ហាប្រឈមមុខដាក់គ្នានេះអ្នកនាំពាក្យវិមានក្រេមឡាំងលោក Dmitry Peskov បានលើកឡើងថារដ្ឋាភិបាលរុស្ស៊ីមើលឃើញពីគ្រោះថ្នាក់និងការធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍រុស្ស៊ីដែលមាននៅក្នុងតំបន់ដែលបង្កឡើងដោយសកម្មភាពកុខ្លឿនរបស់បក្សសម្ព័ន្ធយោធា NATO យោងតាមសារព័ត៌មានរុស្ស៊ី RT លោកក៏បានអះអាងផងដែរថាទំនាក់ទំនងរុស្ស៊ីនិង NATO កំពុងដើរត្រឡប់ទៅស្ថានភាពសម័យសង្គ្រាមត្រជាក់ដែរហើយរុស្ស៊ីក៏កំពុងថ្លឹងថ្លែងរៀបចំមធ្យោបាយឆ្លើយតបចំពោះការវាយទីដែលគំរាមកំហែងផលប្រយោជន៍របស់រុស្ស៊ីនៅក្នុងតំបន់ផងដែរយោងតាមទីភ្នាក់ងារព័ត៌មានរុស្ស៊ីតាឯអគ្គរដ្ឋទូតរុស្ស៊ីប្រចាំ NATO Alexander Krusko បានរីកគុណ NATO ឥតសំចៃជួយវិញការបន្តសាងសង់កម្លាំងទ័ពនៅតាមព្រំដែនរុស្ស៊ីនិងបង្កឲ្យមានការប្រឈមមុខដាក់គ្នាផ្នែកសិទ្ធិវុធកានឡើងនៅក្នុងបទសម្ភាសន៍កាលពីថ្ងៃអង្គារទី24មិនសមិញលោកបានបញ្យល់ថារុស្ស៊ីនឹងមិននៅស្ងៀមទេហើយរុស្ស៊ីក៏នឹងប្រឹងប្រែងរកវិធីសាស្ត្រដែលអាចរក្សាសន្តិសុខនិងផលប្រយោជន៍របស់ខ្លួននៅក្នុងតំបន់បានដោយសុវត្ថិភាពដែរចំណែកប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នៅនោះវិញ
បានបញ្ជាក់យ៉ាងច្បាស់កន្លងមកហើយថារុស្ស៊ីមិនមានចំណាប់អារម្មណ៍ក្នុងការប្រឈមមុខជាមួយនឹង NATO ទេហើយរុស្ស៊ីក៏មិនអនុញ្ញាតឲ្យគេអូសរុស្ស៊ីចូលនៅក្នុងស្ថានភាពប្រណាំងប្រជែងសិទ្ធិវុឌ្ឍដល់គ្រោះថ្នាក់នេះដែរប៉ុន្តែយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់រុស្ស៊ីទាំងនេះមិនបានបញ្ជាក់ច្បាស់ទេថារុស្ស៊ីនឹងមានវិធីសាស្ត្របែបណាដើម្បីប្រឆាំងការវាយទីរបស់ NATO និងដើម្បីការពារផលប្រយោជន៍របស់ខ្លួនដោយមិនប្រឡូកក្នុងស្ថានភាពប្រណាំងប្រជែងសិទ្ធិវុឌ្ឍនោះតែអ្វីដែលគេកំពុងយកចិត្តទុកដាក់ចំពោះរុស្ស៊ីពេលនេះគឺការប្រកាសបង្កើតកងពលធំចំនួន3របស់ប្រមុខការពារជាតិរុស្ស៊ីលោកសឺជីសូគូកាលពីដើមខែឧសភាកន្លងទៅបើតាមការលើកឡើងរបស់រដ្ឋមន្ត្រីការពារជាតិរុស្ស៊ីនេះកងពលធំដែលមួយកងមានប្រហែល 10,000 នាក់នេះនឹងត្រូវពង្រាយទៅឈរជើងនៅតំបន់សំខាន់ៗដែលជាប់ព្រំដែនជាមួយរដ្ឋអឺរ៉ុបក្នុងនោះមានដូចជាតំបន់ Rostov Smolensk និង Voronezh នេះបញ្ជាក់ថារុស្ស៊ីក៏ត្រៀមលក្ខណៈប្រើប្រាស់យោធាដូចគ្នាក្នុងករណីដែល NATO ធ្វើសកម្មភាពដែលប៉ះពាល់ដល់ខ្លួនខ្លាំងចាប់តាំងពីវិបត្តិអ៊ុយក្រែនកើតឡើងក្នុងខែមីនាឆ្នាំ2014កិច្ចសហប្រតិបត្តិការស៊ីវិលនិងយោធារវាង NATO ជាមួយនឹងរុស្ស៊ីត្រូវបានព្យួរបណ្ដោះអាសន្នហើយ NATO ចាប់ផ្ដើមពង្រឹងកម្លាំងទ័ពនិងធ្វើលំហាត់យោធាជាញឹកញាប់នៅតាមព្រំដែនជាមួយរុស្ស៊ីសម្រាប់សមាជិក NATO វាជារឿងចាំបាច់ដែលត្រូវបង្កើនវត្តមានយោធានៅជាប់ជាមួយរុស្ស៊ីព្រោះគេបារម្ភពីបញ្ហាសន្តិសុខនៅពេលខាងមុខជាពិសេសសកម្មភាពឈ្លានពានរបស់រុស្ស៊ីតែម្ដងតាក់ទិនបញ្ហានេះប្រមុខអង្គការ NATO លោក Jens Stoltenberg បាននិយាយឌឺដងដាក់រុស្ស៊ីថាបើគុំតាវិបត្តិអ៊ុយក្រែនផ្ទុះឡើងដោយការអន្តរាគមន៍យោធារបស់រុស្ស៊ីម្លេះការកសាងកម្លាំងទ័ពនៅបាល់ទិកនិងអឺរ៉ុបខាងកើតរបស់ NATO មិនអាចកើតមានឡើងឡើយអគ្គលេខាធិការ NATO រុនីបានបន្ថែមថាអ្វីដែល NATO កំពុងធ្វើជាការការពារខ្លួននិងការពារសម្ព័ន្ធមិត្តនិងធ្វើឲ្យមានតុល្យភាពនៃអំណាចយោធារវាង NATO ជាមួយនឹងរុស្ស៊ីនៅក្នុងតំបន់ខាងបណ្ដោះចំណែកក្រុងវ៉ាស៊ីនតោនក៏បានឆ្លើយតបទៅនឹងក្រុងមូស្គូដែរជួយវិញការចោទប្រកាន់ NATO ថាកំពុងអូសរុស្ស៊ីឲ្យធ្លាក់ចូលក្នុងការប្រណាំងប្រជែងសិទ្ធិវុឌ្ឍការពង្រឹងកម្លាំងទ័ពនេះធ្វើឡើងដោយសារតែរុស្ស៊ីធ្វើសមយុទ្ធយោធាញឹកញាប់ពេកនៅតាមព្រំដែនប្រទេសជាមិត្តរបស់ NATO ហើយអាមេរិកក៏ចាប់បានសញ្ញាយន្តហោះចម្បាំងនិងអធំពីកញ្ចក់យោធារុស្ស៊ីហោះហើរឆ្លងដែនចូលទឹកដីរដ្ឋអឺរ៉ុបខាងកើតញឹកញយពេកដែរកន្លងមកដោយឡែកលោក Jens Stoltenberg បានបង្ហាញផងដែរថាប្រទេសជាមេដឹកនាំ NATO ដែលមានទាំងអាមេរិកអង់គ្លេសនិងអាល្លឺម៉ង់ជាដើមនោះបានបង្ហាញឆន្ទៈរួចទៅហើយក្នុងការពង្រឹងសន្តិសុខនៅតំបន់អឺរ៉ុបខាងកើតបន្តទៀតនៅពេលខាងមុខហើយអ្វីដែលសំខាន់ប្រទេសមួយចំនួនដែលនៅអឺរ៉ុបខាងកើតនិងរដ្ឋបាល់ទិកកំពុងជ្រួលជ្រើមចង់ក្លាយជាសមាជិក NATO ដើម្បីជ្រោកក្រោមការការពាររបស់សមាជិក NATO ទាំង28ដោយឃើញស្រាប់ហើយកាលពីសប្តាហ៍មុនរដ្ឋមន្ត្រីការបរទេស NATO ទាំង28បានចុះហត្ថលេខាលើពិធីសារស្តីពីការចូលជាសមាជិករបស់ប្រទេសម៉ុងតេណេក្រូនៅក្នុងអង្គការ NATO រួចទៅហើយបន្ទាប់ពីប្រទេសនេះបានក្លាយជាប្រទេសអង់គ្លេសការហើយម៉ុងតេណេក្រូនឹងក្លាយជាសមាជិកទី29របស់បក្សសម្ព័ន្ធយោធា NATO នេះក្រោយពេលដែលពិធីសារស្តីពីការចូលរួមជាសមាជិករបស់ប្រទេសនេះក្នុងអង្គការ NATO ត្រូវបានសភាម៉ុងតេណេក្រូផ្ដល់សច្ចាប័នជាផ្លូវការពីខ្ញុំសាផននិស័យសារព័ត៌មានថ្មីថ្មី .com លោកលោកស្រីអ្នកនាងកញ្ញាកម្មវិធី Visual Online នៃសារព័ត៌មាន Electronic ថ្មីថ្មី .com នៅពេលនេះបានមកដល់ទីបញ្ចប់ហើយខ្ញុំបាទអ្នករៀបចំកម្មវិធីសូមអរគុណលោកអ្នកដែលបានចំណាយពេលតាមដានស្ដាប់កម្មវិធី Visual របស់យើងខ្ញុំនៅពេលនេះខ្ញុំបាទមុំពីទូសូមអរគុណសូមជម្រាបលា Connect MC Group មានលក់សម្លៀកបំពាក់ទាន់សម័យកាបូបស្បែកជើងគ្រប់ប្រភេទនិងគ្រឿងអលង្ការស្រស់ស្អាតស៊ីវិល័យដែលបាននាំចូលពីបរទេសដូចជាថៃម៉ាឡេស៊ីចិនហុងកុងកូរ៉េខាងត្បូងនិងឥណ្ឌាដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យព័ត៌មានលម្អិតសូមទំនាក់ទំនងអាស័យដ្ឋានផ្ទះលេខ50ផ្លូវលេខ368ភ្នំពេញទូរស័ព្ទលេខ017 507 507 087 507 507 Connect MC Group